សួស្តីលោកស្រីអ្នកនាងកញ្ញារំភើបចិត្តណាស់លោកជំទាវស្រីអូនឃើញគាត់ស្រឡាញ់ការសិក្សាខ្លាំងពេកក៏បានផ្ញើថវិកាទៅជូនគាត់សម្រាប់រៀននិងដោះស្រាយបញ្ហាជីវភាពនៅទឹកប្រាក់ចំនួនបាទអ្នកនាងនួនសុនារីហៅស្រីអូនត្រូវបានមជ្ឈដ្ឋានមហាជនជាច្រើនបានស្គាល់យ៉ាងច្បាស់ហើយដែលគឺជាស្ថាបនិកក្រុមហ៊ុនសម្រស់ធម្មជាតិដោយកន្លងមកនេះគាត់តែងតែធ្វើសកម្មភាពសប្បុរសធម៌គ្រប់រូបភាពដើម្បីជួយដល់សង្គមជាតិនិងប្រជាពលរដ្ឋខ្មែរដែលកំពុងជួបប្រទះជីវភាពខ្វះខាតច្រើនជាក់ស្ដែងនារសៀលថ្ងៃទី28ខែកុម្ភៈឆ្នាំ2021នេះដោយឃើញបងប្រុសម្នាក់គាត់ពិការភាពពីកំណើតហើយគាត់ពិការពិតជាស្រឡាញ់ការសិក្សាខ្លាំងបូករួមជាមួយការខិតខំតស៊ូពុះពៀក្នុងជីវិតទៀតនោះអ្នកនាងស្រីអូនក៏បានឧបត្ថម្ភថវិកាចំនួន$500សម្រាប់ឲ្យគាត់យកទៅរៀនសូត្របន្តហើយនៅសល់ខ្លះទុកឲ្យគាត់អាចយកទៅដោះស្រាយបញ្ហាជីវភាពប្រចាំថ្ងៃអ្នកនាងស្រីអូនបានសរសេរប្រាប់ឲ្យដឹងថាគាត់ស្រឡាញ់ការសិក្សាណាស់ថ្ងៃនេះផ្ញើថវិកាជូនគាត់$500សម្រាប់រៀនហើយដោះស្រាយបញ្ហាជីវភាពទោះគាត់ពិការតែគាត់មានការតស៊ូយើងរឹងមាំខ្លាំងណាស់ខ្ញុំមានដាក់លេខទូរស័ព្ទហើយកងធនាគារវិញរបស់គាត់ដែរសង្ឃឹមថាសប្បុរសជនជួយគាត់ព្រោះគាត់ចង់រៀនណាស់បាទចឹងនេះគឺជាការសរសេរផុសរបស់លោកជំទាវស្រីអូនបាទតកតទៅនឹងបងប្រុសម្នាក់ដែលគាត់ពិការភាពពីកំណើតហ្នឹងហើយគាត់ស្រឡាញ់ការសិក្សាដូច្នេះបងស្រីអូនក៏បានផ្ញើលុយ$500ដើម្បីជួយទៅដល់គាត់ក្នុងការសិក្សាក៏ដូចជាជីវភាពប្រចាំថ្ងៃបាទអរគុណច្រើនបងប្អូនអរគ្នាសូមបញ្ចប់វីដេអូនេះតែត្រឹមនេះហើយយើងនឹងជួបគ្នានៅវីដេអូអាប់ដេតថ្មីជាបន្តទៀត